មនុស្សដែលត្រូវការការអប់រំច្រើនជាងគេមិនមែនជាកូនទេតែជាឪពុកការបង្កើតកូនចិញ្ចឹមបីបាច់ថែរក្សាកូនគឺត្រូវការអប់រំប្រៀនប្រដៅជារឿងធម្មជាតិនៃជីវិតមនុស្សហើយប៉ុន្តែជាក់ស្ដែងមែនតែនទៅមនុស្សដែលត្រូវការអប់រំដំបូងនឹងច្រើនជាងគេបំផុតមិនមែនជាកូនកូនទេតែជាបុគ្គលដែលជាឪពុកតែម្ដងតើការដែលខ្លាចជាឪពុកគេត្រូវបណ្ដោះអប់រំបែបណាដើម្បីឲ្យខ្លាចជាបរិសុទ្ធល្អឪពុកល្អជាគំរូល្អដល់កូនកូនទាំងឡាយ1ធ្វើជាឪពុកដែលថ្លៃថ្នូរក្នុងនាមជាឪពុកដែលល្អបំផុតគឺត្រូវធ្វើជាគំរូល្អដល់កូនមិនប្រើក្រសែភ្នែកវាយតម្លៃឬមើលបញ្ហារបស់កូនមិនប្រើស្តង់ដាររឹងរូសរបស់ខ្លួនមកឃុំឃាំងគំនិតរបស់កូនទទួលសារភាពថាខ្លួនឯងមានចំណុចខ្វះខាតសម្លឹងឃើញគុណសម្បត្តិរបស់កូនកូនទើបហៅថាជាឪពុកដែលមានប្រាជ្ញាពិតប្រាកដ2ធ្វើជាឪពុកដែលយល់ចិត្តកូនចោះសំរងជាមួយកូនកូនក្នុងនាមជាឪពុកត្រូវតែមានមេត្តាធម៌ចំពោះកូនពីព្រោះឪពុកគឺមានឥទ្ធិពលណាស់ឪពុកម្នាក់ដែលមានក្តីមេត្តាទោះបីជាមេឃរលំធ្លាក់ចុះមកក្នុងចិត្តកូនកូនគឺមានសំអាងមានខ្នងបង្អែករឹងមាំសម្រាប់ពួកគេយើងជាឪពុកគេគួរតែឲ្យកូនដឹងថាទោះមានឧបសគ្គខាងមុខធំប៉ុណ្ណាក៏ដោយឲ្យតែកូនងាកក្រោយគឺលែងជាបញ្ហាទៀតហើយ3ធ្វើជាឪពុកដែលមិនដែលខកខានគ្រប់ការលូតលាស់របស់កូនអ្នកចិត្តសាស្ត្រ Hushen បាននិយាយថា 90% នៃជីវិតដែលខ្វះខាតបានមកពីអវតមាននៃសេចក្តីស្រឡាញ់របស់ឪពុកសូមឪពុកម្ដាយគ្រប់រូបត្រូវប្រកាសថាត្រូវយកចិត្តទុកដាក់លើពេលវេលាសំខាន់ៗនៅក្នុងការលូតលាស់របស់កូនអ្នកឲ្យគាត់ទទួលបានអារម្មណ៍នៃការស្រឡាញ់ថ្នាក់ថ្នមការពារពេលកូនកូនមានកម្មវិធីនៅសាលាគួរតែចូលរួមអបអរតែដៃសាទរជាមួយនឹងកូនកូនលេងកីឡាគួរតែមានពេលចូលរួមលេងជាមួយកូនកូន4ធ្វើជាឪពុកដែលមានហេតុផលឪពុកដែលល្អគឺមានការយល់ដឹងពីការរបៀបណែនាំបង្ហាត់បង្ហាញកូនឲ្យកូនកូនមានការយល់ដឹងមានហេតុមានផលប៉ុន្តែមិនមែនជាការប្រកាសជជែកយកឈ្នះមិនដឹងខុសត្រូវនោះទេការអប់រំល្អគឺស្ថិតនៅលើបរិយាកាសល្អមិនងាករេបង្រៀនកូនពីគោលការណ៍នៃការធ្វើកិច្ចការនិងធ្វើជាមនុស្សល្អ5ធ្វើជាឪពុកដែលអាចអង្គុយចោះបន្ទាបខ្លួនជាមួយកូនប្រសិនបើកូនកូនអ្នកកិច្ចមុខពីអ្នកខ្លាចអ្នកឲ្យតែនិយាយអ្នកគឺញ័រខ្លួនខ្លាចឬស្អប់គុំពេលមានបញ្ហាអ្វីមិនហ៊ានប្រាប់ឲ្យអ្នកដឹងអញ្ចឹងអ្នកមិនមែនចាត់ទុកថាជាឪពុកដែលល្អនោះឡើយឪពុកដែលស្រឡាញ់កូនសភាវៈធម្មជាតិឯការគោរពកូនគឺជាឪពុកដែលមានការអប់រំអ្នកក៏អាចអង្គុយចោះហើយស្ដាប់សំឡេងពាក្យក្នុងចិត្តរបស់កូន6ធ្វើជាឪពុកដែលមានការតស៊ូឪពុកគឺជាបុគ្គលដ៏សំខាន់បំផុតនៅក្នុងជីវិតរបស់កូនកូនគឺជានិមិត្តរូបមុនដំបូងគេបង្អស់របស់កូនក្នុងការតស៊ូព្យាយាមរបស់ឪពុកការអត់ធ្មត់មានទំនួលខុសត្រូវខ្ពស់ហើយនិមិត្តសញ្ញានីមួយនីមួយទាំងនេះហើយនឹងក្លាយជាបុគ្គលវិជ្ជាសិក្សាដ៏ល្អបំផុតសម្រាប់កូនកូនអ្នករៀនសូត្រតាមអាកប្បកិរិយារបស់ឪពុកចំពោះជីវិតគឺជាការចិញ្ចឹមនិងគំរូដ៏ល្អបំផុតសម្រាប់កូនរបស់គាត់7ធ្វើជាឪពុកដែលចូលចិត្តរៀនសូត្រយើងទាមទារឲ្យកូនកូនខំប្រឹងរៀនសូត្រអានសៀវភៅប៉ុន្តែខ្លួនឯងបែរជាមិនដែលកាន់សៀវភៅលេងតែទូរស័ព្ទទំលាប់អាក្រក់ពេញខ្លួននេះហើយជាគំរូអាក្រក់សម្រាប់កូនដែរ8ធ្វើជាឪពុកដែលលេងស្និទ្ធស្នាលជាមួយកូនបន្ទាបខ្លួនលេងជាមួយកូនកូននាំកូនលេងច្នៃប្រឌិតបង្កើតអ្វីៗដែលថ្មីធ្វើដោយផ្ទាល់ដៃអាចកាត់បន្ថយភាពស្មុគស្មាញបានហើយថែមទាំងបង្កើតភាពស្និទ្ធស្នាលជាមួយនឹងកូននិងកាន់តែអំណោយផលដល់ការជំរុញទឹកចិត្តរបស់កូនៗថែមទៀតផង។